សពពណ៌ភិបជាទីរីរាយនៃនាងខេម៉ាព្រះនាងខេម៉ាជាម្ចាស់ក្សត្រីនៅនគរកោសលមានរូបសម្បត្តិល្អឆើតឆាយនៅពេលដែលនាងបានរៀបអបិស័យជាមួយនឹងព្រះបាទពំពិសាព្រះរាជានៃនគរមគ្គធៈព្រះនាងបានទទួលងារជាអគ្គមហេសីលើស្រីស្នំឯទៀតព្រះនាងមានអំណួតលឺលប់នឹងសពពណ៌ភិបរបស់ខ្លួន ព្រះនាងមានការទើសទល់ក្នុងការជួបជាមួយនឹងព្រះសម្មាសម្ពុទ្ធព្រោះព្រះអង្គបានតិទៀនអំពីសភាពនិភាពនៃសម្បកក្រៅព្រះបាទពញពិសារបានទទួលសន្តិភាពដល់មេឯមីដោយសារបានប្រតិបត្តិតាមការបង្រៀនរបស់ព្រះសម្មាសម្ពុទ្ធតាមធម្មតាព្រះបាទពញពិសារមានព្រះតីចង់ឲ្យរាជវង្សានុវងរួមទាំងព្រះនាងខេមារត្រងត្រាប់ស្ដាប់ការបង្រៀន ដែលផ្ដាល់នៅសន្តិភាពព្រះបាទពំពិសាបានជ្រាបហើយថាព្រះនាងខេម៉ាមិនចូលចិត្តព្រពុតទេដោយបានជ្រាបថាព្រះនាងខេម៉ាចូលចិត្តស្ដាប់តដូរតន្ត្រីព្រះបាទពំពិសាបង្កើតជាផែនការមួយដោយរៀបចំតែងជាបទភ្លេងដែលគូឲ្យចាប់ចិត្តដែលរៀបរបអំពីសម្រស់នៃអតជានវេលវាន់ហើយសូមឲ្យអ្នកចម្រៀងដែលប៉ិនប្រសប់មកជ្រៀងបទទាំងនោះ សម្រាប់ព្រះនាងខេម៉ាដោយបានស្ដាប់ចម្រៀងចែងអំពីវេលូវ៉ាន់ដ៏ស្រស់ស្អាតប្រៀបបាននឹងអូសៀននៅឋានសួគ៌ព្រះនាងខេម៉ាក៏មានបំណងទៅគំសារនៅទីនោះប៉ុន្តែនៅពេលណាដែលព្រះសម្មាសម្ពុទ្ធជៀងចេញទៅបាត់បាក់ប្រាសាទពំពិសាក៏បានរៀបចំសម្រួលទៅតាមចំណងដែលព្រះនាងប្រាថ្នាទៅបញ្ជូនព្រះនាងទៅកាន់អូសៀនវេលូវ៉ាន់ មួយអនលើដោយអ្នកកម្ដរប្រុសស្រីជាច្រើនព្រះនាងខៃម៉ាបានមកដល់អូជានវេលូវ៉ាន់ហើយមានសិគ្ដីពេញចិត្តនិងសម្រោះបរិយាកាសដែលគូអោយកុយគុណពីកន្លែងមួយទៅកន្លែងមួយអស់កាលដ៏យូរនៅពេលនោះព្រះសម្មុទ្ធនិងភិក្ខុសង្ឃបាននិមន្តវិលត្រឡប់មកពីបੰបាទវិញព្រះនាងខៃម៉ាក៏បានមកដល់ចំកន្លែងដែលព្រះសម្មុទ្ធកំពុងគង់ក្រោមលោកឈើមួយដើម សម្រាប់តែមកជួបនឹងមហាបុរៈដែលនាងតៃតែភៀយាមិនឲ្យជួបព្រះអង្គបានងើបព្រះនេត្រមើលចំព្រះនាងខៃម៉ាដោយមានប្រតីពុពេញទៅដោយសេចក្តីអណិតអាសូរនាងខៃម៉ាតែងធ្លាប់បានឃើញនៅកៅភ្នែករបស់មនុស្សដែលពុពេញទៅដោយដំរេចតែពេលនេះអដ្ឋមានសញ្ញាអ្វីមួយបង្ហាញអំពីកៅភ្នែកដែលប្រកបទៅដោយការត្រេកត្រអាលតាល់តែសោះ នាងខកចិត្តជាខ្លាំងព្រះអង្គក្រាន់តែក្រឡេកមើលនាងខៃម៉ាមួយផ្លែដោយគ្មានសញ្ញាណណាមួយបញ្ជាពីការចាប់អារម្មណ៍សោះហើយក៏លែងមើលនាងតទៅទៀតចម្ពោះសភាពនិ탸ដែលជារបស់មួយគ្មានប្រညာបែបនេះបែរទៅជារឿងធម្មតានៅពេលណាដែលអ្នកមេញបានឃើញនាងព្រះសម្មពុទ្ធបានធ្វើឲ្យនាងយល់ថាអ្វីជាធម៌ទៅតាមទំនោរ ដែលអាចដឹងដោយខ្លួនឯងព្រះអធម្មមានប្រាជ្ញាយល់ថាមានតែប្រើកម្លាំងអធិរធិទេព្រះនាងខៃម៉ាឃើញទេពអប្សរមានរូបស្អាតក្រៃលែងថាត់នៅក្បែរព្រះពោធិញ្ញាណហើយចាប់ដើមបក់ផ្លិតថ្វាយព្រះអង្គនាងខៃម៉ាភាំងសមារដីហើយគិតថាបើកាលណាមានទេពអប្សរមានសម្រស់ស្រស់ល្អបែបនេះមកគាល់ព្រះអង្គយ៉ាងនេះទៅហើយ តើមានប្រយោជន៍អ្វីព្រះភកវណ្ណនឹងបាយមកមើលរូបខ្ញុំក្នុងរយៈពេលដ៏ខ្លីស្រាប់តែនាងឃើញទេពអប្សរក្មេងរូបល្អនេះប្រែទៅជាចាស់បន្តិចម្ដងបន្តិចម្ដងភ័ក្រត្រាដែលស្អាតថ្លារលោងក៏ចាប់ផ្ដើមស្វិតជ្រួយរាងកាយទាំងមូលប្រែក្លាយទៅជាជ្រួញជាចង្អោជ្រៅភ្លាមនោះរាងកាយទេពអប្សរទាំងមូលក៏ក្លាយទៅជាកម្រងឆ្អឹងតែម្ដង អោណោមើលចោះនាងទេពអប្សរផ្ដើមស្រុតពីត្រឹមចង្កេះស្រុតរហូតហើយក៏ឌួលព្រុសដងហើមក៏ជប់ដားមើលចោះទេពអប្សរនេះឌួលសន្លប់បាត់ស្មារតីទេពអប្សរនេះបានសន្លប់បាត់ទៅហើយធម្មធិបជាច្រើនបានកើតឡើងនៅក្នុងសតិបញ្ញារបស់នាងខេមាដែលមានគំណោកុសលផលបំពេញជាច្រើនពីអតីតជាតិមក កំពុងព្រះធម៌ដ៏ខ្លាំងក្លាក៏បានផ្ដល់ដល់ព្រះនាងនៅក្នុងកម្រិតនេះព្រះសម្មុទ្ធក្រន់តែសំដាយនៅពាកជាមេត្តាអណិតអាសូរនៃបញ្ញាក្នុងពេលដែលព្រះនាងខេមាបានស្ដាប់ពាកស្តីពីអមតធរទាំងនោះព្រៀមវិបស្សនាបញ្ញាក៏កើតមាននៅក្នុងខ្លួននាងខេមាព្រះនាងបានពិសោធឃើញនៅនឹងពៀនធៀបហើយបានសម្រេចសោតតាបដិផល បានទួមមកទៀតព្រះនាងបានចូលរួមជាមួយនឹងគណៈភិក្ខុនៃក៏បានសម្រេចជាព្រះអរហន្តីព្រះនាងបានចូលរួមក្នុងការបង្រៀនព្រះធម៌ព្រះដ៏មានប្រាជ្ញាបានប្រទៀនឋានន្តរស័កជាអក្យសាវិកា